OK ហ្នឹងហើយសួស្តីបងនេះ Buffet Desmet កាត់ឲ្យហាងរបស់បងគាត់ PC អានេះហាងសាខាទី1របស់គាត់ណាអានេះក៏កាត់ដាក់តុកតុកអឺតុកសម្រាប់ដាក់ display laptop ហ្នឹងហើយហើយតុករបស់គាត់រៀងបែបនេះអញ្ចឹងហើយគាត់ចង់កាត់ដាក់ក្រាលមកពេញហ្មងហ្នឹងហើយអានេះចន្លោះកណ្ដាលនេះគឺយើងចោះអឺចោះសម្រាប់ដាក់ខ្សែភ្លើងអានេះចោះមកវែងនេះហ្មងហ្នឹងហើយហើយកន្លែងជើងនេះគឺសម្រាប់ចក់នេះចោះដាក់ display អា light box light box display នៅចំកណ្ដាលហើយសម្រាប់ទំហំនេះធំដែរបដោយ1ម៉ែត្រកន្លះហើយសម្រាប់ទទឹងគឺ1ម៉ែត្រនិយាយទៅសម្រាប់ទទឹងគឺ maximum បានត្រឹម1ម៉ែត្រអញ្ចឹងណាប៉ុន្តែសម្រាប់បដោយបងចង់បានប្រហែលក៏បានបងចង់បាន5ម៉ែត្រ6ម៉ែត្រ10ម៉ែត្រ20ម៉ែត្រក៏បានដែរអញ្ចឹងណាហើយបើថាត្រូវចោះត្រូវអីអាហ្នឹងគឺយើងអាចចោះឲ្យបងបានអញ្ចឹងណាហ្នឹងហើយហើយបើថាបងចង់កំង print អាហ្នឹងក៏យើងមានទទួលធ្វើដូចគ្នាអញ្ចឹងណាបងចង់កំង print ក៏បានដែរបើថាបងស្រឡាញ់ចង់បានពណ៌ប្រផេះកម្ៅលាតសុទ្ធអាហ្នឹងកាត់ buffet Desmet ហើយសម្រាប់ការកំងអីបងអាចតាក់ទងតាម Telegram mail pad មកបងចង់កំង print កំងកាត់បងប្រាប់តាមហ្នឹងមកអញ្ចឹងណាហ្នឹងហើយបើថាកំងកាត់ buffet Desmet យើងមានក្នុង stock ស្រាប់ៗអញ្ចឹងណាហ្នឹងហើយបើថាកំង print នឹង10ថ្ងៃជាងបានណាបងបង។